លេដ្យុនហតដឹកជញ្ជូនយោធារុស្ស៊ីស្លាប់មនុស្សច្រើនអ្នកក្រុមការងារច្រើនអ្នកបានស្លាប់នៅពេលដែលយុនហតដឹកជញ្ជូនមួយគ្រឿងធ្លាក់នៅព្រឹកថ្ងៃសុក្រទី24ខែមិថុនានេះនៅជិតទីក្រុងរីយ៉ាសានរបស់រុស្ស៊ីមានចម្ងាយប្រហែលជា200គីឡូម៉ែត្រពីអាខណេនៃទីក្រុងមូស្គូ រូបភាពនិងវីដេអូលលើបណ្ដាញសង្គមបានបង្ហាញថាយុិនហោះនោះជាប្រភេទអៃលីយ៉ាស៊ីន I176 ហើយក្រោយមកក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ថាវាគឺជាយុិនហោះយោធាក្រសួងបាននិយាយថាក្នុងកំឡុងពេលហោះហើ្វហាត់ដោយគ្មានដឹកសម្ភារៈម៉ាស៊ីលយុិនហោះបានដំណើរការខុសប្រកបដីជាហេតុបង្ខំឲ្យអាកាសយានិកធ្វើការចោះចោលជាបន្ទាន់ហើយយុិនហោះក៏ជួបគ្រោះថ្នាក់តែម្ដង ទោះបីជាយ៉ាងណាក្តីយោធាមិនទាន់បញ្ជាក់ចំនួនជនរងគ្រោះនៅឡើយទេប៉ុន្តែរបាយការណ៍ដំបូងបញ្ហាថាមានមនុស្ស9នាក់ឬ10នាក់ស្ថិតនៅក្នុងយន្តហោះនោះស្ដាប់ទៅជាមួយគ្នាដែរ Channel Telegram Basah នឹង112បានរាយការណ៍ថាម៉ាស៊ីនមួយរបស់យន្តហោះបានឆាបឆេះមុនពេលព្យាយាមជោះចោតជាបន្ត ក៏មិនមានរបាយការណ៍ស្ដីអំពីអ្នករបួសឬការខ掘ខាត់ហេតុថារចនាសម្ព័ន្ធលើដីដែរដោយសារតែយន្តហោះតំណងជាធ្លាក់ចោលក្នុងវាលស្រែក្បែរផ្លូវល្ងលឿនយន្តហោះដឹកចញ្ជូន model Ilyasin I-176 ដែលត្រូវបានផលិតដំងនៅក្នុងសហភិបសូវៀតនៅចុងទសវត្សឆ្នាំ1960 យន្តហោះបានធ្លាក់ចូលទៅក្នុងវាលស្មៅក្បែរអគារលំនៅឋានក្បែរផ្លូវไฮវ៉េដែលបណ្ដាលឲ្យមានភ្លើងឆេះចាប់តាំងពីពេលនោះមកសាក់សីមេញបាននិយាយថាការធ្លាក់យន្តហោះបានកើតឡើងនៅម៉ោងប្រហែលជាម៉ោង4:00នាទីព្រឹកម៉ោងនៅក្នុងស្រុកជំរឿបផងបានថា យុនហោះយោធាជាច្រើនគ្រឿងបានធ្លាក់ក្នុងខែនេះនៅជិតព្រំដែនរុស្ស៊ីជាមួយអ៊ុយក្រែនដែលជាកន្លែងដែលទីក្រុងមូស្គូបានចូលរួមក្នុងការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាចាប់តាំងពីការឈ្លានពានកាលពីចុងខែកុម្ភៈយុនហោះដឹកជញ្ជូនរបស់យោធារុស្ស៊ីមួយគ្រឿងនេះបានធ្លាក់នៅក្នុងរីយ៉ាសានភាគអគ្នេយ៍នៃរដ្ឋនីវូស្គូនៅថ្ងៃសប្តាហ៍នេះបន្តដោយបានស្លាប់មនុស្ស បុណ្យអ្នកនិង5អ្នកផ្សេងទៀតត្រូវរងរបួសនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters ក្រសួងការពារជាតិរុស្ស៊ីបានឲ្យដឹងថាយុនហូត្រូវបង្ខំចិត្តចោះចោតដោយសារតែបញ្ហាម៉ាស៊ីនគណៈកម្ពុងធ្វើការហ្វឹកហាត់ហើយបានឆាប់ឆេះនៅពេលដែលវាធ្លាក់ដល់ដីនៅក្នុងតំបន់នៃផ្លូវ Highway Mikhailuki ក្រសួងការពារជាតិបាននិយាយថាឥឡូវនេះអ្នកដែលរងរបួសត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យរួចហើយ